ខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិមិត្តទាំងអស់ដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គមYouTube ជាទីគោរពនិងជាទីមេត្រីក្នុងគណៈវិលាននេះដែលខ្ញុំបាទមានព័ត៌មានមួយដែលមានចំណងជើងថាលោកជាអូនមិនអាចបាត់ជើងហោះហើរពីចិនទាំងមូលបានទេព្រោះកាលណាបាត់ អាចធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចជាតិទាំងមូលបាទមុននឹងចូលដល់ខ្លឹមសារនៃអត្ថបទព័ត៌មានសំពុកម៉ែបងប្អូនជួយចុចសាប់ស្ក្រាបដើម្បីទទួលបានព័ត៌មានថ្មីៗមិនអាចបាត់ការហោះហើរពីចិនមកកម្ពុជាបានព្រោះការណាបាត់អាចធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចទាំងមូលប៉ុន្តែទោះបីជាយ៉ាងណា លោកបញ្ជាក់ថាចំពោះជើងហោះហើរពីក្រុងវូហានមកកាន់កម្ពុជាគឺបានបិទតាំងពីថ្ងៃទី23ខែមករាឆ្នាំ2020មកម្លេះនេះបើយោងតាមការស្រាយបំភ្លឺពីលោកជាអូនអ្នកនាំពាក្យរដ្ឋលេខាធិការដ្ឋាននៃអាកាសចរស៊ីវិលក្នុងគណៈពេលនេះមានពលរដ្ឋ ជាច្រើនបានសំណូមពរឲ្យរដ្ឋាភិបាលបិទជើងហោះហើរទាំងមូលពីប្រទេសចិនមកកម្ពុជាក្រោយពីមន្ត្រីសុខាភិបាលកម្ពុជាបានរកឃើញករណីឆ្លងជំងឺប្រភេទថ្មីនេះកាលពីថ្ងៃទី27ខែមករាទៅលើបុរសជនជាតិចិនម្នាក់អាយុ60ឆ្នាំដែលធ្វើដំណើរមកពីក្រុងវូហានប្រទេសចិនជាទីដែលនាំឲ្យ កើតជំងឺកូវីដ-19ដើម្បីបង្ការជំងឺប្រភេទថ្មីនេះបើតាមការអះអាងរបស់នាយកដ្ឋានប្រយុទ្ធប្រឆាំងនឹងជំងឺឆ្លង CDC រហូតដល់ថ្ងៃត្រង់ទី28ប្រាំមករាស្ថានភាពសុខភាពបុរសនោះគ្មានរោគសញ្ញាធ្ងន់ធ្ងរអ្វីទេក្នុងនោះក៏ បានរកឃើញអ្នកប៉ះពាល់នឹងជិះយន្តហោះជាមួយអ្នកជំងឺដោយរហូតពេលនេះពុំមានអ្នកចេញរោគសញ្ញាអ្វីនៅឡើយចំពោះព័ត៌មានថាមានជនជាតិចិនប្រមាណជា3នាក់មកពីក្រុងវូហានដែលបានផ្ទុះជំងឺកូវីដ-19ចូលមកក្នុងខេត្តព្រះសីហនុលោកថាពិតជាមានប្រកាសមែនប៉ុន្តែ ភិគីពាក់ព័ន្ធបានយកចិត្តទុកដាក់ដើម្បីតាមដានអំពីស្ថានភាពនៃវីរុសនេះពីពួកគេយ៉ាងយកចិត្តទុកដាក់បំផុតបាទហើយអត្ថបទព័ត៌មានដែលខ្ញុំបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា